បាទសួស្តីដល់បងប្អូនទាំងអស់គ្នាបាទថ្ងៃនេះបាទខ្ញុំបាទមានវីដេអូមួយបាទចែករំលែកដល់បងប្អូនទាំងអស់គ្នាអំពីបទពិសោធន៍មួយបាទដែលខ្ញុំធ្វើទៅបាទល្អនឹងឯងបងប្អូនបាទអញ្ចឹងនៅខ្ញុំកៅបងប្អូនមានធ្លាប់បាទប័ណ្ណនេះប័ណ្ណនោះប័ណ្ណដំណាំអីផ្សេងផ្សេងអត់បើសិនជាមានទេបាទបងប្អូនអាចដកស្រង់យកបទពិសោធន៍បាទរបស់ខ្ញុំថ្ងៃនេះបាទបាទធ្វើសាកល្បងបាទហ្នឹងហើយពួកអីខ្ញុំសាកមើលឃើញថាបាទលែងបាត់បងប្អូនបាទលែងបាត់តែម្ដងហ្នឹងហើយហើយជាងគិតថាបាទចោលគាត់ក៏ជាមនុស្សដែរហ្នឹងហើយអញ្ចឹងនៅពេលដែលយើងទៅសេពាក្យហ្នឹងមកអញ្ចឹងមកបាទសង្ឃឹមថាគាត់គិតឲ្យពិចារណាមើលអញ្ចឹងទៅបាទអញ្ចឹងបានន័យថាគាត់នៅបាទជាអ្នកមួយដែលមានការគិតល្អអញ្ចឹងក្រោយពីខ្ញុំធ្វើទៅឃើញថាអត់បាត់ទេផ្លែផ្សេងផ្សេងទៀតឬក៏ដើមជិចឯងលែងបាត់មុនបងប្អូនអើយមួយថ្ងៃ3ដើមមួយដើម2ដើមអត់ខាននេះតែអញ្ចឹងបន្តិចខ្ញុំនឹងបង្ហាញជូននៅអ្វីដែលខ្ញុំចង់ប្រាប់ដល់បងប្អូនទាំងអស់គ្នាបាទតិចទៀតដល់ហើយបងប្អូនហ្នឹងហើយបាទតិចទៀតដល់ហើយបាទបាទបាត់ផ្សោតងាយងាយទេបងប្អូនខ្ញុំសាកល្បងអត់បាត់ទេបងប្អូននៅថ្ងៃនេះមកចំការគឺថានេះបាទដល់ហើយបងប្អូនណាណាគាត់យើងសរសេរផ្លាក់ប៉ុណ្ណឹងបិទណាបាទឈប់លួចខ្ញុំទៅបាទខ្ញុំសូមអង្វរហេអញ្ចឹងបានថាបាទចៅគាត់ក៏ជាមនុស្សម្នាក់ដែលមានការគិតល្អដែរចឹងនៅពេលដែលយើងសេផ្លាក់អញ្ចឹងពាកផ្អែមអញ្ចឹងបងប្អូនបាទឈប់លួចខ្ញុំទៅបងខ្ញុំសូមអង្វរបាទក៏កាត់អានហើយហ្នឹងតែគាត់ទុនចិត្តគាត់លែងយករបស់យើងហើយដោយសារបាទគាត់នៅមានការគិតល្អនៅមានសតិមួយថាគិតទៅវាមិនលឺពាក្យណាគាត់ថាដូចជាមិនចង់យករបស់យើងបាទហ្នឹងហើយបាទចឹងបងប្អូនអាចសាកល្បងបាទអញ្ចឹងប្រហែលថ្ងៃនេះដូចអត់ទាន់មានប័ណ្ណអីទេបាទបាទសូមសរសើរគាត់កន្លែងហ្នឹងគាត់នៅមានបាទគំនិតចេះពិចារណាឲ្យដែរបាទអញ្ចឹងបាទហ្នឹងហើយបាទអញ្ចឹងបងប្អូនជួយមែនជួយបានសុំមើលបបសននេះទៅខ្ញុំលេខបាត់ហើយប៉ះនេះថ្ងៃនឹងទៅបាទបាទហើយបាទក៏សុំបាទអរគុណដែលអ្នកយកឥឡូវគាត់ឈប់យកអញ្ចឹងបាទអរគុណច្រើនណាស់បងប្អូនណាបាទហើយពាក្យមួយម៉ាត់ហ្នឹងបើសិនជាពាក្យប្រមាណមួយឃ្លាហ្នឹងពីរឃ្លាហ្នឹងបាទពាក្យប៉ុណ្ណឹងហើយបើគាត់នៅយកទៀតមិនដឹងថាម៉េចអញ្ចឹងមានន័យថាបាទគឺគាត់ជាមនុស្សល្អទេបើសិនខ្ញុំនោះក្រក់ខ្លាំងកែលែងកើតហ្មងដឹងអាពាកមិនក៏គាត់យកដែរជួនកាលតំវគាត់ជួបគាត់ហើយអង្វគាត់នឹងនៅកាប់ដែរប៉ុន្តែគាត់នៅមានការគិតល្អហ្នឹងហើយថ្ងៃនេះបងប្អូនមើលមើលលែងបាត់អីហើយនៅស្អាតពីមុនមានទេមកដល់ចំការទឹកភ្នែករបូតបាទទឹកភ្នែករបូតហ្នឹងឯងថ្ងៃនេះមកដល់ចំការស្អាតក្អាក់ក្អាយរីករាយបាទណែបាទដូងអីកណូលឹងអូមកទំហឹងដែរផ្លែបាទបាទអញ្ចឹងបាទបងប្អូនទាំងអស់គ្នាខ្ញុំមានវីដេអូប៉ុណ្ណឹងទេបាទហ្នឹងហើយជាបទពិសោធន៍របស់ខ្ញុំគឺឥឡូវបាន 3-4 ថ្ងៃអត់បានបាត់ឯងគឺបានល្អមែនតើបាទហ្នឹងហើយបាទសូមអរគុណនឹងបាទសូមជម្រាបលាបងប្អូនទាំងអស់គ្នា